ចំនួនមនុស្សស្លាប់ក្រោយការវាយប្រហារដោយព្យុះស៊ីក្លូនដ៏កំណាចមួយនៅរដ្ឋវេស្តបេហ្កាល់ភាគខាងកើតប្រទេសឥណ្ឌាមុនពេលវាចាកចេញទៅកាន់បង់ក្លាដេសគឺបានកើនឡើងដល់80នាក់នេះបើតាមការចេញផ្សាយដោយសារព័ត៌មានឥណ្ឌាទូដេនារាសីថ្ងៃសុក្រទី22ខែឧសភាឆ្នាំ2020ព្យុះស៊ីក្លូនឈ្មោះអំផាន់ដែលជាព្យុះដ៏កំណាចខ្លាំងក្លាបំផុតកម្រមានបានបោកបក់មកដល់រដ្ឋអូឌីសានិងរដ្ឋវេស្តបេហ្កាល់ភាគខាងកើត